ហើយសំបីតែមនុស្សដែលស្លាប់ក៏គេត្រូវការមឈូសត្រូវការដីសម្រាប់កប់ដែរ ការរីកលាស់នៅទីក្រុងភ្នំពេញនេះឬទីក្រុងនានាក៏វាចាប់ផ្ដើមចេញពីសក្តានុពលដែលនៅសេសសល់យកសញ្ញាមួយខ្វាក់យកទៅរាប់ម៉ឺនអេកតាបានស្រេចតែចិត្ត On fait table rase. Ils ont tout supprimé. En un mot, je dirais que le Cambodge est un royaume bananier dirigé par un État mafieux. Le terrain à Phnom Penh, le prix de terrain se monte comme le rocket. យើងមិនអាចគេចផុតពីបញ្ហាជាមួយនឹងប្រជាពលរដ្ឋហើយកាន់តែចឹងគំតែមកមិនមែនកាប៉ុនអូម៉ៃនៅសក្តិខ្មែរគឺដូចថាគ្មានច្បាប់ចេះថាក៏អត់គោរពច្បាប់អត់គោរពសិទ្ធពេលយើងចេញទៅតបថាគាត់វាយធ្វើបាប អញ្ចឹងពេលខ្ញុំចេញទៅតែម្ដងខ្ញុំដឹងថាខ្ញុំអាចមានជីវិតចូលក្នុងផ្ទះវិញដែរអត់ទេតែទៅ8នាក់គេចាប់8នាក់ហើយទៅ80នាក់គេដឹងហើយតែទៅ8រយនាក់មើលលោមើ8000នាក់មើ80000នាក់មើ1លាននាក់មើលោមើនេះហើយជាហៅថាកម្លាំងរួមបងតែ 1 មួយ